miền miền núi chỉ tràn phải chỉ đăng hai thả rồi bóp và hạ miền ất tiệp bôi chấm bùa sau cặp phía rồi bóp miền núi dường vận tải viết còn miền ất tiệp bôi từ lửa sau cặp phía sầm róc hoàng đài tả ở à ha vậy khá là chuỗi tốt cả cả các chữ ngữ muôn tử chia bản to tiền nỉ nhóm nâng bằng hai nè ẩm pì à ha đầm miền bớt tập phía bằng phớt nông ca bớt trang chữ ngữ muôn mùi tai bày tòng tai bày tòng chia bớt hộp đo bớt sao bằng phớt này sa thịt bớt trang oxit cảm epigalo catechin calate rứ ecg đại miền bớt giỏi nông ca cắt bản thỏi ca bớt lật chít khánh xe bổm rồi bớt bay tốt cả nâng ca cao chia chữ ngữ muôn nè chăm mai tự tu tiền tai bày tòng chia bớt chấm nâng pra ក្រណាត់ស្អាតជលក់នៅក្នុងទឹកតែបៃតងដើម្បីលាបទៅលើតំបន់ស្បែកដែលឧស្សាហ៍កើតមុនដូចជាស្បែកមុខរយៈពេលយ៉ាងហោចណាស់ 10 នាទីចូលលាងសម្អាតចេញជាមួយនឹងទឹកត្រជាក់និងអនុវត្តវាឲ្យបាន 2 ដងក្នុង 1 សប្តាហ៍ 2 ខ្ទឹមសពេលខ្លះរោគមុនក៏អាចកើតឡើងដោយសារតែប្រតិកម្មឆ្លើយតបរបស់រាងកាយប្រឆាំងនឹងមេរោគបាក់តេរីខ្ទឹមសមានផ្ទុកទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយដល់រាងកាយ រួមបញ្ចូលទាំងសារធាតុអាឡៃស៊ីន 3 ត្រីសម្បូរខ្លាញ់ត្រីសម្បូរខ្លាញ់ជាប្រភពដ៏ល្អបំផុតនៃអាស៊ីតខ្លាញ់អូមេហ្គា 3 និង 6ដែលវាមានតួនាទីបំបាត់បញ្ហានៃការរលាកក៏ដូចជាកុំឲ្យកើតជាជំងឺមុនបួន Oyster មានផ្ទុកទៅដោយជាតិសារធាតុអាឡៃស៊ីនដែលអាចកាត់បន្ថយការរលាកក៏ដូចជាកម្ចាត់បាក់តេរីដែលបង្កជាជំងឺមុនបាន វាក៏ជួយគ្រប់គ្រងប្រូតេអ៊ីនកេរ៉ាទីននៅក្នុងរាងកាយព្រមទាំងកម្រិតនៃអរម៉ូនជាពិសេសអរម៉ូនស្ត្រេសតែម្ដង Oyster ផ្ទុកទៅដោយជាតិសារធាតុអាឡៃស៊ីនខ្ពស់ដែលជួយពន្លឿនទៅដល់ភាពជាសះស្បើយនៃរបួស 5 Fiber ផ្លែឈើប្រភេទនេះមានផ្ទុកទៅដោយជាតិខ្លាញ់ដ៏ល្អដែលមានឈ្មោះថា Monounsaturated Fat ដែលជួយរក្សាជាតិសំណើមនៅលើស្បែកយ៉ាងល្អប្រសើរខណៈពេលដែលស្នាមជ្រីវជ្រួញក៏ដូចជាជំងឺមុនបែរជាងាយលេចឡើងចំពោះស្បែកដែលស្ងួតទៅវិញ លើពីនេះទៅទៀតជាតិខ្លាញ់ប្រភេទ Monounsaturated Fat ក៏ជួយឲ្យរាងកាយអាចបឺតស្រូបសារធាតុចិញ្ចឹមនិងវីតាមីនផ្សេងៗដែលស្បែកត្រូវការបាន Vitamin B នៃ Fiber ក៏មានលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកដែលទប់ស្កាត់បញ្ហាមុនគួរឲ្យកត់សម្គាល់ 6 គ្រាប់ធញ្ញជាតិរោគមុនក៏អាចកើតឡើងដោយសារការធ្លាក់ចុះទាបនៃកម្រិតជាតិសារធាតុអាឡៃស៊ី Vitamin E ម៉ង់កាណែនិងសេលេញូមក្នុងរាងកាយគ្រាប់ធញ្ញជាតិជាពិសេសគ្រាប់វ៉លណាត់និងផ្លែអាល់ម៉ុនមានផ្ទុកទៅដោយសារធាតុចិញ្ចឹមទាំងអស់នោះព្រមទាំងសារធាតុជាច្រើនទៀតរួមមានជាតិដែកកាល់ស្យូមម៉ាញ៉េស្យូម ទងដែកនិងប៉ូតាស្យូមក៏ជាប្រភពដ៏ប្រសើរនៃអាស៊ីតខ្លាញ់អូមេហ្គា 3 និងអូមេហ្គា 6 ផងដែរទោះបីជាយ៉ាងណាក៏ដោយយកល្អគួរតែកុំទទួលទានក្របធញ្ញជាតិច្រើនជាង 1 ក្តាប់ដែកក្នុង 1 ថ្ងៃនិងជៀសវាងក្របធញ្ញជាតិដែលមានជាតិខ្លាញ់ច្រើន